អឺហ្នឹងហើយម៉ាចាស់អឺឲ្យគេចាប់ឲ្យគេចាប់ក៏យឺតទៀតបងខាងកំពង់ស្ពឺឥឡូវនេះមកបូមរបស់ខ្លួនឯងនៅខាងក្រៅផ្ទះហ្នឹងបាទបន្ថែមមកគ្រប់មើលទៅសភាពការដូចមិនស្រួលទេក្រែងលោកអតិថិជនគាត់ទេអត់មានការងារធ្វើគាត់រៀងពិបាកចិត្តក៏ខ្លាចអត់បានប្រកងឥឡូវក៏បូមស្រះក្រៅផ្ទះហ្នឹងឲ្យគាត់បដាយទៅនឹងឲ្យផ្សំនៅក្នុង70គីឡូផងហើយនឹងនៅនេះទៀតអូខេហ្នឹងហើយសុំទោសផងអឺបងនៅខាងសៀមរាបដែលចាំខ្ញុំហើយក៏កាលពីមុនដែលអ្នកនៅខាងដែលអាងភៀសដែលគាត់ត្រង់ចាំអត់បានអញ្ចឹងក៏គាត់បានដែល cancel ខ្ញុំដែរកាលពីមុនគាត់យក10,000ក្បាលដល់ពេល15,000ដល់ពេលអញ្ចឹងទៅគាត់ឃើញខ្ញុំរៀងយឺតក្រែងហើយក៏មានបងប្អូនខ្លះដែលគាត់ថាខ្ញុំទៅយកប្រកងមកពីថៃយកមកលក់បន្តបោកប្រាស់អតិថិជននៅខ្មែរអីហ្នឹងហ្នឹងហើយអូខេក៏អូខេក៏អរគុណណាស់ដែលបងប្អូនគាត់ដឹងរឿងខ្ញុំច្បាស់ណាអរគុណមែនទែនខ្ញុំសប្បាយចិត្តមែនទែនដែលគាត់ដឹងរឿងខ្ញុំច្បាស់ហ្នឹងហើយក៏អរគុណច្រើនមែនទែនបងប្អូនណានិយាយកាន់តែនិយាយកាន់តែល្អដឹងក៏វាបង្ហាញនៅភាពអាម៉ាស់របស់ខ្លួនឯងដែរណាហ្នឹងហើយឥឡូវនឹងកំពុងបូមម៉ូទ័រ2ទូចបាទខ្ញុំថាខាន់ស្អាតម៉ោង12ហ្នឹងយកឲ្យគាត់ឲ្យបានហ្នឹងហើយក្រែងលោគាត់គិតថាខ្ញុំហ្នឹងទេផ្លាស់ប្ដូរចិត្តអីចឹងណាយកមកពីណាពីណីតាំងពីខ្ញុំចង់ឲ្យតែគាត់បានថាលះហ្នឹងហ្នឹងហើយបាទខ្ញុំហ្នឹងហើយខ្ញុំរដ្ឋាហ្នឹងឯងខ្ញុំរដ្ឋាហ្នឹងឯងមិនដែរសុខសប្បាយអត់ហ្នឹងឯងល្ងាចហ្នឹងកំពុងតែបូមបានកំពុងតែបូមហ្នឹងប្រហែលជាម៉ោង12ជាងហើយម៉ូទ័រតូចមួយបូមបាទបូមដើម្បីយកកូនប្រកងហ្នឹងយកប្រកងប្រកាត់មេប្រកាត់ហ្នឹងឯងយកទៅឲ្យបងនឹងសៀមរាបបាទបងប្អូនណាដឹងសៀមរាបដំណានោះម្ដងពួកណែដែលគាត់រងចាំយូរខ្លាចគាត់បាច់ខ្លាចគាត់គិតថាយើងនឹងរកអីឲ្យគាត់អត់បានតាមកំពិតវាពិតមែនខ្ញុំទំរំទៅរកឲ្យបានឲ្យគាត់ថ្ងៃមុនទៅសំឡូតទៅសំឡូតបងបានប្រហែលគីឡូជើង30គីឡូផ្សំតានេះផ្សំតានោះត្រំតបានឲ្យគាត់ហ្នឹងហើយខ្ញុំគិតថាបងប្អូនមួយចំនួនអ្នកចាំប្រកងដូចគ្នាបន្តិចទៀតគាត់នឹងយល់ហើយថាការធ្វើប្រកងមិនអាចប្រខិតប្រខំបានទេហើយក៏មិនអាចបង្ខំដែរតម្រុំតែបានពូជបន្តិចទៀតទៅមិនដឹងថាពេលដែលបានពូជហើយនឹងម្នាក់ធ្វើបានប្រហែល100គីឡូហ្នឹងហើយបងនៅសៀមរាបក៏អភ័យទោសផងដែលខ្ញុំយឺតហ្នឹងហើយខ្ញុំក៏អត់ចង់យឺតដែរដោយសារទី1ខាងនោះគាត់សន្យាថ្ងៃនេះថ្ងៃនោះឲ្យខ្ញុំទៅយកឥឡូវហ្នឹងវាដូចប្របាកនឹងពាក្យសន្យារបស់គេឥឡូវបំរបស់ខ្លួនឯងបណ្ដោយក្រៅផ្ទះហ្នឹងណាហ្នឹងហើយអូខេហ្នឹងហើយអរគុណដែលធ្លាប់ជួយខ្ញុំហ្នឹងហើយបងប្អូនមួយចំនួនកំតាន់ខលចូលលេខទូរស័ព្ទសាលខាតហ្នឹងស្មាតខ្ញុំឯងខ្ញុំកំពុង live វីដេអូបន្តិចណាហ្នឹងហើយ
កពោះបូមចាំល្ងាចហ្នឹងបូមបានយើងទុកវាបានរយៈពេលមួយយប់មួយយប់មួយយប់កន្លះឯទៅបានធ្វើដំណើរអញ្ចឹងខ្លាយលោកប្រកងងាប់វាអន់អញ្ចឹងការធ្វើដំណើរការចាប់ប្រកងមិនចិត្តទៅចាប់ចាប់ទេចាប់ហើយត្រូវ stop ទុកវាទៀតបាទដាក់ក្នុងអាងបូមទឹកចេញបញ្ចេញបញ្ចូលវាទៀតដើម្បីឲ្យវាស្អាតខ្លួនហើយបានដឹកដំណើរធ្វើដំណើរកើតមិនចិត្តទៅធ្វើធ្វើនោះទេហើយចង់និយាយពីរឿងបងប្អូនដែលមួយចំនួនដែលគាត់ប្រកាត់ពួយប្រកងដែលគាត់មានទីធ្លាតិចហើយបងប្អូនមួយចំនួនខ្លះនៅក្នុងเพจធំធំកណាក្តោយឬក៏เพจតូចក្តោយឬក៏យ៉ាងណាក្តោយដែលគាត់បានរៀនពីខ្ញុំទៅហើយហ្នឹងបាទនិយាយរួមខ្ញុំអត់បាននិយាយអស់ទេពីវិធីធ្វើអាងផ្សេងផ្សេងតែខ្ញុំធ្លាប់តែនិយាយថាវិធីធ្វើអាងធ្វើស្រះធ្វើស្រែតែអត់បាននិយាយពីធ្វើអាងនៅវាមិនហ្នឹងហើយបងប្អូនមួយចំនួនខ្លះគាត់ចូលចិត្តតែគិតពីធ្វើអាងស៊ីម៉ងចុះគាត់មានស្វែងយល់ថាអាងស៊ីម៉ងហ្នឹងគេលាបអីគេដើម្បីមិនចាំត្រាំដាំជែកនឹងចង់និយាយពីបងប្អូនមួយចំនួនខ្លះហើយខ្ញុំនិយាយទៅកុំអាងខឹងកុំអាងអញចេះដែរអញ្ចឹងចុះអាចចំណុចណាទេប្រើយកទៅបានក៏យកទៅណាកុំតែគិតតែថាមិនខ្លាចខ្លាចខ្ញុំធ្វើម្បានឯលោកកុំនិយាយអញ្ចឹងអីខ្មាស់ខ្លួនឯងណាគ្មានណាគេចេះដោយខ្លួនឯងទេមានតែការរៀនពីគ្រូនឹងឯងណាហ្នឹងហើយហើយម្យ៉ាងទៀតចំពោះបងប្អូនណាដែលគាត់ធ្វើអាងហើយបាច់គិតច្រើនទេណាទៅរកស៊ីម៉ង់កៅឬក៏ហ្នឹងហើយគេហៅភាសាសាមញ្ញរបស់យើងស៊ីម៉ង់កៅម្ដុំតាមកន្លែងគេលក់ក្បឿងអីហ្នឹងបាទក្រូឯហ្នឹងអេតក្រូក្បឿងហ្នឹងត្រូវទិញប្រកបមកប្រាប់ស៊ីម៉ង់កៅកាលពេលជម្រាបទៅបានហើយលាបឲ្យទៅស្ងួតយើងដាក់ទឹកបញ្ចាំប្រកងបានហើយណាហើយសម្រាប់បងប្អូនណាដែលធ្វើអាំងស៊ីម៉ង់ខ្វះលុយធ្វើអាំងស៊ីម៉ង់ជុកអាំងស៊ីម៉ង់ចំណាយច្រើនអញ្ចឹងមាន future board ណានឹងធប់អស់តិចទៀតចាំខ្ញុំណែនាំឲ្យបងប្អូនដែលធ្វើ future board សម្រាប់ប្រកាត់ពូជដើម្បីយកដាក់ស្រះស្រែបានហ្នឹងហើយខ្ញុំកំពុងតែ live វីដេអូគាត់ call ចូលមកទៀតហើយហ្នឹងហើយគាត់ call ចូលមកគាត់ទៅ live បន្តិចសុំ live វីដេអូបន្តិចហើយដើម្បីយកប្រកងឲ្យបងនៅស៊ីមរៀបហ្នឹងឯងបង្ខំឲ្យគាត់ធ្វើយ៉ាងណាឲ្យបានខាន់ស្អាតហ្នឹងខាន់ស្អាតគេត្រង់យកដល់គាត់ក្រែងលោកគាត់តែគាត់គាត់គិតថាខ្ញុំអត់មានប្រកងឲ្យគាត់ហើយគាត់ក៏ដែរអត់មានហើយគាត់ក៏ពិបាកចិត្តដែរអត់មានប្រកងសម្រាប់មើលអញ្ចឹងក៏ពិបាកដូចគ្នាមិនថាខ្ញុំមិនថាគាត់ទេហើយម្យ៉ាងទៀតប្រកងស្រុកយើងអ្នកដែលផលិតបានគឺវាមានចំនួនតិចបាទអ្នកខ្លះបាន100គីឡូពេញពេញទៅអ្នកខ្លះបាន30គីឡូបងប្អូនខ្លះមួយចំនួនទៅគាត់យកកផ្លោកដាក់ពេញទៅស្រះដល់ពេលតបមកបាត់ប្រកងអស់នៅសល់តន្ទង់ហើយនឹងត្រីបាទអាឡូបងនឹងអត់តបងចាំតិចខ្ញុំខលទៅវិញបងខ្ញុំពួរ live វីដេអូបន្តិចបងសុំ live វីដេអូបន្តិចចាំខ្ញុំខលទៅវិញណាបាទអូខេអូខេបាទហ្នឹងហើយចំពោះបងប្អូនណាដែលគាត់ចូលចិត្តទៅយកកផ្លោកទៅដាក់អាងស៊ីម៉ងឬក៏ស្រះឬក៏ស្រែផ្សេងផ្សេងហ្នឹងយើងគួរតែយកកផ្លោកហ្នឹងដើម្បីតេសមើលសិនថានៅក្នុងកព្រឹសកផ្លោកហ្នឹងមានទួងមានត្រីអត់ណាបើមានទួងមានត្រីហើយយើងកុំយកទៅដាក់អីបាទដល់ខ្ញុំនិយាយតាំងពីដើមហ្នឹងពួកកផ្លោកពួកអីអីអស់ហ្នឹងយើងកុំតាន់អាយកទៅដាក់តែយើងដាក់ឲ្យមានវិធីដាក់
ខ្ញុំចិត្តទៅដាក់នេះទៅដាក់ហ្នឹងកូនតួងជាប់ឬក្ប្លោកហ្នឹងទៅពេញទៅស្រះហ្នឹងឯងបាទវាទៅដល់ពេល2 3ខែក្រោយមកតួងប៉ុនមេដៃប៉ុនមេជើងមានអីស៊ីប្រកងអស់ដល់ពេលទៅស៊ីប្រកងអស់សួរបាត់ចំនួនប្រកងតណាអស់ទៅតាមធម្មតាកូនប្រកង1000ក្បាល1000ក្បាលផែអស់ប្រកងផែជា100ក្បាលអញ្ចឹងឯងចិញ្ចឹមរយៈពេល3ខែណាសម្រាប់ស្រះហើយយើងធ្វើចម្រក់បានត្រឹមត្រូវនេះមិនមែនចម្រក់ត្រឹមត្រូវទេនេះបាទចម្រក់រយិរយេណាសុំទោសបងប្អូនណាសុសុមកគីឡូប្រហែលបងអឺខ្ញុំទិញតពីគេអញ្ចឹងហើយក៏យករបស់ខ្លួនឯងផងខ្លះអញ្ចឹងមកគីឡូ30ដុល្លារបាទខ្ញុំធ្លាប់ទៅរៀនអរគុណហ្នឹងហើយបានច្រើនអត់បកអត់តាន់ដឹងថាបានច្រើនឬក៏តិចទេកំពុងតបមហ្នឹងហើយបងមកពី10ហ្នឹងដែលសារវាខ្វះប្រកងជាង30គីឡូទៀតខាងខ្ញុំលិចទឹកនៅរដូវវស្សាទៅអាចជីកម្ដងបានទេអឺលិចទឹកអញ្ចឹងយើងអាចជីកម្ដងចាំដល់ខែប្រាំងបានហើយចាំបានអាយដលអរគុណអូខេសុស្ដីបាទសុស្ដីចាប់បានប្រហែលគីឡូក្រាមថ្ងៃនេះលោកគ្រូអត់តាន់ដឹងដែរចាំមើលសិនព្រោះអីដាក់លបលក់យកលក់រហូតហ្នឹងមានបង្កងពូជលក់អត់នឹងកំពុងតបមហ្នឹងហើយហើយកូនប្រកងនៅទូចទូចដល់ហើយហើយបងប្អូនមួយចំនួនខ្លះតែគាត់កំងប្រកង5000ក្បាល10000ក្បាលវាអត់មានប្រកងមិនមែនតែអត់មានសោះទេវាមានវាក្រធំដល់ពេលយកទៅវាទូចពេកដល់ពេលទូចពេកធ្វើបញ្ហាបដ ாய் បាទបញ្ហាអីគេគាត់ថាប្រកងទូចទូចណាស់នឹងបងប្អូនខ្លះក៏ថាទូចមែនតែនតាមកពិតប្រកងបើមិនអ៊ីងមិនអ៊ីងជាងហ្នឹងចឹងតើតើបងប្អូនមួយចំនួនខ្លះដែលគាត់ត្រូវតែស្វែងយល់ពីប្រកងខ្លះពេលទិញប្រកងទិញអ្វីក៏ដោយណាយើងត្រូវតែសិក្សាមើលសិនហើយមុននឹងទិញម៉ូទ័រខ្យល់ក៏ដោយសិក្សាមើលសិនតើយើងមុននឹងទិញម៉ូទ័រហ្នឹងយើងដំវាតម្រូវការឲ្យនៅបើសិនជានៅអីកុំអីនាំតែខាតលុយទុកលុយចាយទុកលុយប្រើផ្សេងៗសិនទៅហ្នឹងហើយធានធាននៅនេះណានៅពោធិ៍សាត់ហ្នឹងមិនអីប្រកងមិនបានយ៉ាងណាយ៉ាងណីមានលឺសូមាត់កអីសោះស្ងាត់ទៅស្ងាត់ស្ងាត់ឲ្យត្រិញអត់មានអ្នកណាគេសួរនាំមានអ្នកណាគេឆ្លើយអីសោះណាតែបើចង់ចេះតើយើងសួរបើយើងមិនសួរមិនចេះទៅហ្នឹងអឺតាំងពីខ្ញុំធ្វើប្រកងមកក៏ជួបអតិថិជនដែលគាត់ច្រើនដែលគាត់ចិត្តបន្ទាន់ដែរគាត់ថាធ្វើមិនដល់ឲ្យតបានគិតអីទេតើបើយកប្រកងយកមកងប់ពេកក្តាស់ក៏អញត្រូវទៅយកដែរបាទអ្នកខ្លះគាត់ចិត្តក្តៅអញ្ចឹងបើបុគ្គលខ្លះទៅគាត់ថាអូខេចាំខ្ញុំធ្វើបានអីបានសិនបានហើយក៏ចាំដែរហ្នឹងក៏ទៅតាមនឹងទៅហើយមកពីខ្ញុំសមត្ថភាពរៀងខ្សោយហ្នឹងមកទៅបានជាផលិតប្រកងក៏បានតិចតាមកពិតផលិតតិចឬក៏ច្រើនវាអត់សំខាន់ប៉ុណ្ណាសំខាន់គឺលើចិត្តយើងហ្នឹងយើងធ្វើបានក៏អូខេធ្វើមិនបានក៏មិនដឹងធ្វើម៉េចបងប្អូនខ្លះក៏ធ្វើបានច្រើនច្រើនទៅអ្នកមកម្ចាស់ខ្លះទៅបាន2000ខ្លះ3000ខ្លះបាន4000អ្នកខ្លះមកយកផ្ទះអស់លីងអញ្ចឹងទៅបញ្ហាច្រើនមែនទែនចាប់ហ្នឹងគឺបង្កងពូជទាំងអស់ឬបងបាទហ្នឹងហើយបង្កងពូជទាំងអស់ហ្នឹងឯងកំពុងបូមទឹកដាក់ពេញមួយស្រះនៅសំមួយស្រះទៀតហើយចំពោះបង្កងបងប្អូនដែលមានស្រះយើងអត់ភ័យព្រួយរឿងបញ្ហារឿងចំណីរឿងអីផ្សេងៗទាំងអស់តែបងប្អូនដែលចិញ្ចឹមនឹងអាំងស៊ីម៉ង់បាទគាត់បានតែមួយឆាវទេអ្នកដែលធ្វើអាំងស៊ីម៉ង់អត់មានចំណូលចូលទេណាអញ្ចឹងហើយបងប្អូនមួយចំនួនបងប្អូនដែលចិញ្ចឹមបង្កងអូស្ត្រាលីឬក៏បង្កងរ៉េតក្លូមួយនេះណាបើសិនជាមានចិត្តចង់ចិញ្ចឹមនៅក្នុងអាំងស៊ីម៉ង់តែសាកល្បងកុំអីណាទុកលុយធ្វើអីផ្សេងៗទៅនាំតបាក់ចិត្តទេ
អញ្ចឹងដែលធ្វើអញ្ចឹងអញ្ចឹងគឺបានតែមួយឆាវមួយឆាវទេតើបានមួយឆាវអស់លុយទៅបកកងប់អស់ទៅឡើងចង់ធ្វើហើយឡើងស៊ូហើយបានបងមានមួយបង្កងសាច់ទេអឺខ្ញុំអត់មានទេនិយាយរួមខ្ញុំអត់មានបង្កងសាច់លក់ផងរត់តែពូជមស្ទ័រតែមិនចង់បានហ្នឹងអឺបងនៅផ្ទះអត់តិចទៀតខ្ញុំទៅផ្ទះបងនៅកំពុងនៅផ្ទះហ្នឹងឯងនេះកំពុងឡាយវីដេអូនៅផ្ទះបងបង្កងនេះធ្វើម៉េចយប់ហ្នឹងឲ្យបានអាហ្នឹងរួចទៅទៅចាប់នៅដែលកំពុងស្ពឺបាទទៅយកពីកំពុងស្ពឺមកយកទៅឲ្យបងស៊ីមរៀបហ្នឹងហើយក៏អភ័យទោសផងដែលខ្ញុំយឺតយ៉ាវអឺបកងតា3ខែកន្លះទៅ4ខែកន្លះគឺចាប់ដើមពងហើយហើយបងប្អូនមួយចំនួនខ្លះដែលគាត់តេសសាកល្បងបើសិនយោមេពងឲ្យវាចុះដៅហ្នឹងយើងមិនបាច់ចាំធ្វើអាំងស៊ីម៉ងក៏បានដែរឥឡូវនេះគេមាន future bond ថងថប់ចាំមករៀនហើយមុននឹងធ្វើ future bond ហ្នឹងតោះតែយើងចាំសរាយរស់សិនតែយើងចាំសរាយរស់ហើយយើងអាចដាក់ផ្សំកូនបកងបានយកទៅដាក់ស្រះស្រែបានកត្តាដែលសំខាន់បំផុតគឺសរាយនឹងឯងជាផ្ទះរបស់វានឹងធម្មជាតិរបស់វានឹងសរាយវាជាអាហារលេខ1សម្រាប់បកងណាទឹកក្ររីងខ្ញុំដឹងថាបានតាន់ពេលវេលាអត់ខាន់ស្អែកនេះគាត់កំពុងតែឈឺក្បាលរឿងបកងវាយឺតពេកនេះបូមទឹកក្ររួចនេះម៉ូទ័រក៏ម៉ូទ័រវាឆេះវារឿងយឺតបន្តិចទៅរដងតា2ម៉ោងអីពេញអត់ស្រេងអស់ហើយក្នុងសារនេះមកយប់នេះនឹងពេញអត់វាហូរយឺតពេកអូខេហ្នឹងហើយអរគុណច្រើនហ្នឹងហើយក៏អូខេហ្នឹងហើយមិនតិចទៀតហ្នឹងប្រហែលម្ដងប្រហែលជា1ម៉ោង2ម៉ោងទៀតហ្នឹងមិនរៀងមើលទៅវាម៉ូទ័រវាខូចវាឆេះវាពីយឺតបដាយទៅបងជីកស្រះរបៀបណាបានត្រូវអឺអូខេហ្នឹងហើយអរគុណដែលជីកស្រះរបៀបណាយើងតេសសាកល្បងយើងដាក់នៅក្នុងស្រះឬក៏ស្រែទៅស្រះវិញបើអាចទៅរួចយើងប្រះយើងជួលអាបុលវិញអាបុលរុញណាអាបុលរុញវាចម្រែលបានល្អពេលចម្រែលបានល្អអញ្ចឹងយើងចោះក៏ស្រួលឡើងក៏ស្រួលដែរណាចោះក៏ស្រួលឡើងក៏ស្រួលទឹកឲ្យជ្រៅបំផុតណាត្រឹមកកទៅបានណាឲ្យរាក់បំផុតត្រឹមផ្សិតទៅអាហ្នឹងជាភាសាសាមញ្ញណាយើងធ្វើបានហើយហ្នឹងហើយបងប្អូនដែលចាប់អារម្មណ៍ចង់ធ្វើហ្នឹងធ្វើឯណាទៅធ្វើស្រះទៅណាល្អជាងនៅក្នុងអាំងស៊ីម៉ង់តង់ផ្លាស្ទិកអាំងស៊ីម៉ង់តង់ផ្លាស្ទិកនេះវាគ្រាន់តែជាមួយភាគនិយាយរួមគ្រាន់តែ 10% ទេនៃការចាំបកងហ្នឹងស្រះអនស្រែវាចូល 60% អញ្ចឹងយើងបូកបញ្ចូលគ្នាមកមិនអាំងមិនតែអាំងស្រះស្រះសុទ្ធទេមិនទេស្រះហ្នឹងមានទូនទីចាំបាទទូនទីឲ្យវាកាត់ពូជអាំងស៊ីម៉ង់មានទូនទីស្តុកទុកស្លេចវាតូចតាមតូចធំតាមធំបងឡាយជាប់ប្រាប់ទីតាំងបងផងអូខេខ្ញុំនៅភូមិពេមឯកឃុំពេមឯកស្រុកឯកភ្នំខេត្តបាត់ដំបងលេខទូរស័ព្ទក៏ផ្ញើចូល inbox ទៅវាចេញលេខទូរស័ព្ទឲ្យណាឥឡូវហ្នឹងសង្ឃឹមថាអានោះបាន70គីឡូនេះ30ទៀតគ្រប់ហើយយកទៅឲ្យគាត់ខាន់ស្អែកសម្រាប់អានេះសម្រាប់អាបកងក្នុងស្រះនេះបានមកយប់ទៅបានអាចយើងយកចេញដំណើរទៅកើតអញ្ចឹងទៅវាអន់បកងខ្លៃវាងប់យើងដាក់សារធាតុរ៉ែដើម្បីឲ្យវាមានកម្លាំងទៀតមុននឹងយកទៅណាទៅណីហើយបងប្អូនអ្នកខ្លះខ្លះណាទៅគាត់យកមកផ្លូវឆ្ងាយគាត់អត់ដឹងថាបកងនោះវាមានវាអស់កម្លាំងយើងត្រូវកែប្រែម៉េចអីម៉េចអត់ដឹងរឿងទេឲ្យវាយកទៅដោះងប់បដៅបដាហ្នឹង
បើស្រះចាស់តោះតែយើងសម្អាតអន្ទងសម្អាតត្រីជារុំយើងបាផុកឲ្យអស់សិនទៅចាំយើងដាក់ចាំមេពូចឲ្យចំណៃរបៀបណាឆាប់ពងមេពូចយើងឲ្យចំណៃរបៀបណាបើសិនជាយើងបខំវាឲ្យចលែនវាស៊ីចលែនសត្វចលែនឬក៏ស្វាយទុំក៏បានដែរសត្វតណាប់ស្វាយក៏បានដែរវាពងច្រើនល្អមែនតើជារុំរបស់ណាស្រស់វាកាត់ឆ្ចាយច្រើនបងកងសាច់មានទីផ្សារធំទេបងខ្ញុំអត់ដឹងដែររឿងបងកងសាច់ខ្ញុំអត់ហ៊ាននិយាយទេបងកងសាច់ត្រង់ថ្ងៃហ្នឹងអត់តាន់មានអ្នកណាធ្វើបានផងមានតែខាងថៃគេធ្វើបានធ្វើបានតែគេយកលក់ឲ្យខ្មែរខ្មែរយើងយកមកធ្វើពូជអ្នកខ្លះក៏យកមកលក់ធ្វើពូជទៅអញ្ចឹងខ្ញុំអត់ដឹងទេវាជារឿងខាងនោះខ្ញុំខានយូរយីហើយហើយបកគោខ្លះក៏ថាខ្ញុំហ្នឹងយកបកងមកពីថៃបើខ្ញុំរៀនមកពីថៃខ្ញុំមិនឲ្យយកមកពីថៃហ្នឹងហើយវាភ័យច្រើនអ្នកដែលខ្ញុំបង្រៀនឬក៏ទៅធ្វើឲ្យនឹងឯងតែគាត់ពួកគាត់និយាយយោមានអ្នកណាអ្នកនិយាយទេបាទហ្នឹងហើយពេលខ្លះគាត់ចង់បាននៅកិត្តិយសកិត្តិស័ព្ទខ្លួនឯងថាគាត់ចេះដូចខ្លួនឯងផងបាទហ្នឹងហើយគាត់ស្វែងយល់ខ្លួនឯងហើយគាត់ចាប់ផ្ដើមថាមិនខ្លាចខ្ញុំធ្វើបាននេះលោកហ្នឹងអស្ចារ្យដែរហើយពេលខ្លះគាត់កំងមកពីណាពីណីលក់គាត់មកមិននិយាយជាមួយយើងទៅហើយអ្នកខ្លះកំងមកពីថៃទៅថៃបោកអស់ទៅបាទ20,000បាតក៏មានដែរបាទខ្ញុំឃើញច្រើនអ្នកបាត់ដំបងឃើញក៏គេថៃបោកច្រើនគ្នាដែរនិយាយរួមខ្ញុំសុខចិត្តដែលឲ្យចំណូលដល់ប្រជាពលរដ្ឋប្រជាកសិករគ្នាយើងវិញល្អជាងប្រសាជាជាងឲ្យលុយទៅបរជនបរទេសទៅប្រទេសជិតខាងរបស់យើងអញ្ចឹងណាចាំទុកតែប៉ុណ្្នឹងទៅបាទប្រទេសគេមិនដូចប្រទេសយើងទេណាបើអាចហ្នឹងហើយអូខេត្រូវហើយបងហ្នឹងហើយហ្នឹងហើយទីតាំងហ្នឹងហើយសូមបងប្អូនមួយចំនួនដែលគាត់យកប្រកងមកពីណាក៏បានដែរធ្វើយ៉ាងណាក៏ដោយឲ្យតែបានពូជឲ្យបានចំនួនអស់គ្នាហើយយើងមានចំនួននៅក្នុងគ្រួសារទាំងអស់គ្នាបើចង់មានចំនួននៅក្នុងគ្រួសារបងប្អូនធ្វើស្រះទៅណាធ្វើស្រះរូវល្អជាជាងធ្វើអាំងស៊ីម៉ងណានាំទៅវេទនាចិត្តទេទំរំតែយើងសិក្សាដឹងអស់ប្រើអស់រយៈពេលកន្លះឆ្នាំហើយហើយចំណាយលុយយ៉ាងហោចណាស់1,000ទៅ2,000ដុល្លារបើទៅហើយអ្នកខ្លះចំណាយធ្វើអាំងរាប់រយអាំងហើយធ្វើអាំងអាគ្រូបរៀនខ្លះអានេះនិយាយគ្រូបរៀនខ្លះបដ ாய் ទៅបរៀនគេមិនដឹងថាប្រសាបអាំងស៊ីម៉ងគឺទៅពីប្រសាបគឺទៅពីដាក់ដើមចេកដូចខ្ញុំអញ្ចឹងដែរដំបងខ្ញុំចង់ដឹងថាសិស្សមួយណាដែលធ្វើតាមខ្ញុំអត់មានណាគេរិះរោគិតមែនទាំងអស់ចង់ដឹងខ្ញុំប្រាប់ថាប្រសាបអាំងស៊ីម៉ងដាក់ដើមចេកដល់ពេលបរៀនអញ្ចឹងទៅបរៀនតគ្នាទៀតហើយអួតឯងខ្លាចតែខ្ញុំធ្វើមិនបានអស្ចារ្យត្រង់ហ្នឹងហ្នឹងហើយបងប្អូនមួយចំនួនឥឡូវខ្ញុំចាប់ដើមប្រាប់បដាបដាហើយវាសភៅមាន3ក្បាលហ្នឹងណាវិធីធ្វើអាងហ្នឹងហើយធ្វើអាងហ្នឹងទី1យើងត្រូវតែលាបស៊ីម៉ងកៅទៅបៀកស៊ីម៉ងកៅទៅណាលឿនមិនចាំទៅត្រាំដើមចេកទេសម័យនេះហើយនោះបាទហើយនិយាយរឿងពីបញ្ហាបកងនេះមិនថាបុគ្គលណាទេមិនថាអ្នកបកែប៉ុណ្ណាទេដឹងតែជួបបញ្ហាតែម្ដងបញ្ហាទី1រោគពោលឿងបានយូរយូរងាប់មួយងាប់បដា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 
ងាប់ចឹងអស់បាទហើយវិធីការពារវាក៏មានទៀតហ្នឹងឯងបងប្អូនណាដែលគាត់ចង់ជួបបញ្ហាចាស់មករៀនដោយផ្ទាល់ណាពីបញ្ហាអស់ហ្នឹងយើងកែបញ្ហាមិនមែនអង្គអិចចិត្តទៅទិញថ្នាំមកពីគេអីគេថ្នាំស្អីគេទេសបោគេយកមកលក់ច្រើនណាវាជួយបានតែអស់ហ្នឹងពជាពេលបានត្រឹមតែ2ខែ3ខែងាប់ទៀតដែរហ្នឹងអូខេហ្នឹងអរគុណចឹងប៉ុណ្ណឹងសិនហើយហ្នឹងឥឡូវត្រូវម៉ាស៊ីនរបស់បងបន្ថែមសិនខ្ញុំចឹងអត់បានប្រកងអីគេទេ